Works สองทีมกุนขมายกูปสัยติใบคือจะกูประกวดสันสัมประเลียนระบบเพชรเปื้อกำลังเวิร์กตักตีมวยบาเชียนโจดอตักตีมวยตะหายบาตักจับดาม The first call บา The first round วาวรอนวอนបាទបន្តការប្រកួតទៀតញ៉ាំជើងតុបតុបអេអមរិនបន្តនេះខ្ពស់ណាស់បាទកម្ពស់មាន 1.78 ឯណោះបាទជាកូនបង្កើតជាឈាមជាប់បង្កើតរបស់លោកអេពុធងហ្មងដែរបាទអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ចំមកពុកមានក្លឹបហេតុអីបានទៅហាត់នៅសមាគមកីឡាបណ្ដាក្រសួងការពារជាតិអត់បញ្ហាទេតែក្លឹបណាក៏បានដែរសមាគមណាក៏បានដែរឲ្យតែពេញចិត្តទៅនឹងលោកឪពុករបស់គាត់បញ្ជូនទៅទេបាទបងជុំទី3របស់អេអមរិនភុធងបាទឡយវ៉ាន់ឌីជុំទី1ថាតើនរណាបានកាន់ប្រាក់លៀនទៅបន្តនៅសប្តាហ៍ក្រោយក្រោយទៀតឡយវ៉ាន់ឌីឬមួយក៏អេអមរិនភុធងបាទនៅក្នុងកងធនាគាររបស់អេអមរិនភុធងបាទបាន2លានរួចទៅហើយថ្ងៃនេះយកបាន3លានឬមួយក៏លុយវ៉ាន់ឌីអ្នកបញ្ចប់ត្រឹមនេះបាទស្ទាបស្ទងទេត្រឹមតែទឹកទី1បាទឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រៅដល់ម្ចាស់ឧបត្ថម្ភធំដោយពេជ្រពើកំឡុងវើកពេជ្រពើកំឡុងវើកនឹងមានចិត្តស្ទើរសិទ្ធីត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់លោកអ្នកពិសាវើកលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុន50លានរៀលកើនឡើងដល់100រង្វាន់ไอ Water Fun ទឹកក្រូចไอមាន3រសជាតិไอដុល្លារไอក្រូចឆ្មានិងไอរសជាតិផ្លែឈើចម្រុះពិសាទឹកក្រូចไอសូមគុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលទឹកបរិសុទ្ធកម្ពុជាទឹកបរិសុទ្ធកម្ពុជាបរិសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពពិសានិងចុងតបគូយើងនៅមានជីមងឡែនបណ្ដូមួយជំហានទៅកាន់ការរស់នៅបែបថ្មីរបស់អស់លោកអ្នកផ្សារថ្មជីមងណូរ៉ូម៉លបើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយផ្លូវវិថីព្រះនរោដមកែងផ្លូវ360និងកែងផ្លូវ370និងនាំមកនៅភាពញាក់អល់ដ៏អស្ចារ្យច្រើនមកដល់លោកអ្នកបាទបន្តការពួតទៀតជីច្រើនដល់លោកអ្នកបាទជីមងបាទមិនសូវជាប្រកួតគ្នាខ្ញុំបាទពេលនេះក៏ឆ្លៀតពេលបាទ spot ប្រតិកម្មដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរបាទតយោជីមងមានគុណភាពខ្ពស់ស្វិតរឹងមាំធន់នឹងអាកាសធាតុប្រើប្រាស់បានយូរអង្វែងតយោជីមងទី1ចិត្តដោយវិស្វករចាប់ទឹកទី1រហើយទឹកទី2បាទទឹកទី2ទៅហើយគូសន្សំប្រាក់លៀនរបស់ភេសជ្ជៈពៅកំឡុងវើកបាទអេអមរិនភូថងប្រកួតក្នុងជុំទី3 2ជុំឈ្នះបានតែ2ជុំបាន2លៀនហើយថ្ងៃនេះជុំទី3របស់គេគេប៉ះជាមួយឡូនវ៉ាន់ឌីនៅក្នុងជុំទី1ឡូនវ៉ាន់ឌីថ្ងៃនេះគេមកប្រកួតបង្អាក់ដំណើររបស់អេអមរិនប៉ុន្តែមិនទាន់ដឹងថាបង្អាក់ដំណើររបស់អេអមរិនបានឬក៏មិនបានទេបាទសំខាន់បាទប្រកួតនេះ5ទឹកនៅលើសង្វៀនសិនបាទបានដឹងថាឈ្នះចាញ់បាទអញ្ញាកដាលប៉ែនវថា
បាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីជីបម៉ុងបែមប្រាក់កម្ចីផ្ទាល់ខ្លួនជាមួយធនាគារជីបម៉ុងលោកអ្នកនឹងទទួលបានកម្ចីរហូតដល់12ដងនៃប្រាក់បៀវត្សរបស់លោកអ្នកហើយមិនតម្រូវមានទ្រព្យបញ្ចាំសម្រាប់ព័ត៌មានបន្ថែមសូមទាក់សូមទូរស័ព្ទទៅកាន់លេខ081 811 911អាអេអមរិនប្រងបាទអេអមរិនភូថងបាទជាអ្នកបណ្ដាលនៅក្នុងក្រុងភ្នំពេញទេមកពីខណ្ឌពោធិ៍សែនជ័យបាទអញ្ចឹងអេអមរិនកើតនៅភ្នំពេញទេបាទហើយលោកមន្តីអ្នកព្រៃវែងបាទស្រុកពីរៀងបាទបាត់ពិសោធន៍អមរិនភូថង27ដងបាទបាត់ពិសោធន៍ហើយលោកវណ្ឌី61ដងបាទយ៉ាងលោកមន្តីនេះគេសើច្បងហើយបាទ27ឆ្នាំហើយអាយុលោកមន្តីអមរិនតែ16ឆ្នាំទេបាទបីជ័យណាស់បាទប៉ុន្តែมันអាចមើលរំលងបានទេណាអេអមរិននេះបាទខ្ពស់ណាស់បាទ1.78 ពិសេសអេអមរិននឹងគេបកកែជង្គង់បាទហើយវ៉ាន់ឌីបកកែតាត់តាត់កណ្ដាប់ដៃកែងអាខាវឆ្វេងអមរិនស្ដាំសងស្ដាំទៅស្ដាំមកអមរិនស្ដាំបដូកណ្ដាប់ដៃគ្នាចាំមើលបាទអូយបាទចូលពេញល្អណាស់ជង្គង់របស់វ៉ាន់ឌីជង្គង់វ៉ាន់ឌី40នាទីចុងក្រោយបាទកុំភ្លេចថ្ងៃស្អែកបាទអានឹងក៏ក្រៅសងវៀនហើយបាទស្អែក2គូយើងមានមកសងវៀនទៀតស្អែកធ្វើការប្រកួតចាប់ពីម៉ោង6រហូតដល់ម៉ោង8យប់បាទហើយយើងមានអ្នកបណ្ដាលកម្ពុជា2រូបបាទទី1គឺលនបញ្ញាបាទរលកក្រោយកំពុងតែមានឈ្មោះបោះសម្លេងគេដឹកដៃជាមួយសិស្សច្បងរបស់គេដែលហារនាមថាតោកំណាចមកពីខេត្តបាត់ដំបងនោះគឺកែវរំចង់បាទតែពីនេះនឹងប៉ះថៃនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនកុំភ្លេចបាទចាប់ទឹកទី2បាទកុំភ្លេចអសោះបាទទឹកទី3បាទឈានចូលដល់ទឹកទី3ទៅហើយឥឡូវនេះការប្រកួតរបស់ AM រីពុថងជាមួយលោកវ៉ាន់ឌីថាតើនរណាបានទៅវគ្គបន្តទៀតប្រាក់លៀនបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនដែលកំពុងទស្សនានៅតំបន់ OP បាទកំពុងសោមទាំងអស់គ្នាហ្មងបាទជាពិសេសបាទនៅហាងកាហ្វេរបស់សម្លាញ់នេះកំពុងទស្សនាកំសាន្តបាទសូមតសាបងប្អូននៅតំបន់នោះបាទចូលចិត្តទស្សនាបាទតាមកញ្ចក់ទូរទស្សន៍បាយ័នគាត់ថាល្អមើលបាទបាទក៏សូមសួរសុខទុក្ខតរបស់បងប្អូនដែលនៅតំបន់នោះផងបាទបាទថ្ងៃណាបានទៅលេងទេអធិស្ឋានខាងតែភ័យទៅផងបាទសួរសុខទុក្ខពីចម្ងាយតាមរលកធាតុអាកាសឥឡូវបន្តការប្រកួតលើសង្វៀនប្រកួតអេមរិនពុទ្ធោវាយស្ដាំម្ដាយមកស្ដាំទាត់មួយរៀលរបស់លោកមន្តីបាទមានការគ្រប់គ្រងច្រើនជាងគេច្រើនមែនតែនបងប្អូនផ្នែកនៅកំពង់សោមកណោះបាទតំបន់អូពីណោះដល់ការគូរៀតទាត់ស្ដាំមកជើងរាក់មកជើងសងវិញ1-2របស់អមរិនពុទ្ធោដល់ការគូរៀតញែកដោយលោកអញ្ញាកណ្ដាលលោកប៉ែនវុធាតកៅគូរីវាយស្ដាំម្ដាយឡើងជង្គង់មួយទៀតរបស់វ៉ានីអោបជាប់អោបជាប់ឆ្វេងស្ដាំឆ្វេងស្ដាំទាស់ជើងជាប់ពីលោកគ្រូប៉ែនវុធា
ដល់កៅគូរៀតបាទកុំបាទសូមកុំភ្លេចថាបាទការប្រកួតរបស់យើងមានមួយកម្មវិធីទៀតហើយនៅថ្ងៃអាទិត្យម៉ោង12នៅថ្ងៃទី16បាទបាទសូមចូលរួមទេសនាបានច្រើនកកនិងទេសនាតាមគេហដ្ឋានបាទកុំភ្លេចគាំទ្រលើកស្ទួយគេមរតកជាតិគុណខ្មែររបស់យើងឥឡូវបន្តការប្រកួតទៀត1-2 ឡើយមកនេះញ៉ាក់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 អពពូរេងឡើងជង្គង់បានម្នាក់មកជង្គង់1-2ទៀតឡើងជង្គង់មួយទៀតបាទ1-2អូយត្រេះត្រេះដូចត្រេះស្អីទៅហើយបន្តការប្រកួតទៀតគាត់ឆ្វេងមួយរបស់អេអមរិនវុតងបាត់កែងឡើងជង្គង់សងលុញមកនេះឡើងសងចាប់កាច់ឡើងសងទៀតឡើងសងទៀតជង្គង់បាទទៀតទេកុំតែចេះឡើងជង្គង់បាទអេអមរិនដល់សូមសរសើរបាទបន្តកៅគូរៀត1-2ឡើងជង្គង់មួយទៀតបាទចាប់ទឹកទី3លោកប៉ែនពុថាទៅហើយទឹកទី4ហើយគូបាទគូប្រាក់លៀនបាទគូសន្សំប្រាក់លៀនរបស់ភេសជ្ជៈពៅកំឡុងវើករបស់យើងជុំទី3សម្រាប់អង្គុលក្រហមអេអាមរិនជុំទី1សម្រាប់លូចវ៉ាន់ឌីបាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្ពុជាបាទទឹកបរិសុទ្ធកម្ពុជាបាទសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោបាទឥឡូវទស្សនាជាបន្តជង្គង់បាទអាមរិនជាយាមបាទលេជង្គង់ជាមួយលូចវ៉ាន់ឌីបាទហើយវ៉ាន់ឌីឆ្លាតបាទវ៉ាន់ឌីជាអ្នកបដាល់មកពីស្រុកពីរៀងខាត់ពេវែងបាទហើយអាមរិនគេនៅខណ្ឌពូសែនជ័យក្រុងភ្នំពេញឯងបាទស្ដាំរបស់អាមរិនទាន់មកជើងស្ដាំទៀតបាទលូចវ៉ាន់ឌីយកដៃវាចេញជង្គង់ស្ដាំល្អណាស់របស់អាមរិនអញ្ញាការ៉ាស្ទូចាប់បបែកបន្តការប្រកួតទៀតពូមែនតើបាទកូនលោកអេវិថងកូនពៅទេបាទកកុងអូយចកុងវ៉ាន់ឌីបាទចកុងទៅចកុងមកតែចង្គង់នេះថាមិនពេញទេបាទចង្គង់ដូចតិចតិចដែរអាមរិនអូយដល់រិចស្ដាំល្អណាស់វ៉ាន់ឌីតាមសងវិញក្តាប់ដៃសងវិញពេញល្អវ៉ាន់ឌីចង្គង់បាទចង្គង់អត់បានទេអាមរិនយកចង្គង់ទល់ជាប់បាត់ហើយពេលវេលាដល់សល់1នាទីទៀតបាទ1នាទីទៀតរៀងយូរក៏សមលោកឆ្វេងមកដែរស្ដាំអូយមកដែរស្ដាំរបស់អាមរិនសងវិញពេញចកុងចកុងអញ្ញាកដាចាប់បបែកបន្តការប្រកួតទៀតអាមរិនធាក់ស្ដាំវាយស្ដាំចូលទៅទាត់ជើងចកុងរបស់វ៉ាន់ឌីអញ្ញាកណាគាត់បបាយម្ដងទៀតកាលានេះកាលាទឹកទី5ហើយបាទព្រោះទឹកទី4ជិតចាប់ហើយ
លោកឆ្វេងស្ដាំអូនពេញបាទរបស់អាមេរិកជកងអាកាច់ធ្លាក់ទៅលើសង្វៀនឥឡូវហើយបាទអាមេរិកទៅពេលខ្ពស់ហើយរឿងស្គមទៅវិញមែនតើបាទចាប់អរុញបោកបដួលពីលោយវ៉ាន់ឌីអាមេរិកអ្នកនៅខាងក្រោមបាទលោយវ៉ាន់ឌីមកពីក្លឹបវីបតរិទ្ធកានពូសានជីកូនសិស្សរបស់ចាប់ទឹកទី4ឡុងវីបលបាទចាប់ទឹកទី4ទៅហើយទឹកទី5ដែលជាទឹកដាច់ព្រាត់ទោះបីជាយ៉ាងណាក៏ដោយក៏យើងមិនបំភ្លេចទេម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីភេសជ្ជៈពើកម្លាំងវើកភេសជ្ជៈពើកម្លាំងវើកនឹងមានជាស្ទើរសិទ្ធីត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់អស់លោកអ្នកពិសាភេសជ្ជៈពើកម្លាំងវើកលោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុន50លានរៀលចំនួន100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយរសជាតិផ្លែឈើចម្រុះពិសាទឹកក្រូចអាយសុំភ្លេចពីណិតមើលក្រពើកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុនចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណាក់ដើម្បីសុខភាពពិសានិងឆ្អឹងដោះគោឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតរបស់យើងអេអាំរីនភុតថងនិងលោយម៉ានីញាក់បាត់ស្ដាំមួយអាយ៉ាឆ្វេងមួយទៀតក៏ប៉ុន្តែលើវានេះស្ទុះចូលឡើងជង្គង់ចាក់ជង្គង់អត់តនទេបាទលោកប៉ែនពុថាញែកបាត់ទៅហើយតោះការពូរៀតរសេឆ្វេងមួយអត់ផត់ហាក់តុបរបស់អាយ៉ាឈូសមួយជើងទៀតអពីអាមេរិកពុថងឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់បាទឡើងវានេះនេះមែនមែនថ្ងៃនេះបានល្អបាទបន្តពីចាញ់សុកសវណ្ណនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមក៏ប៉ុន្តែលោកវ៉ានឌីនេះ60ក៏ត្រូវ63គីឡូក្លាក៏ត្រូវតែអាមេរិកពូថងបានត្រឹមតែ57ទេញាក់ញាក់វាយស្ពស់មួយដៃរបស់លោកវ៉ានឌី12 12ទៀតឆ្វេងស្ដាំឡើងជង្គង់ទៀត12ទៀតស្ដាំម្ដាយទៀតអកុមួយអីចង់លេងសើអត់បានទេជាមួយលុញមិននេះគោះចោះគូឡើងបាទលុញមិននេះក៏មិនគ្រប់ត្រដែរនឹងគោះយកសញ្ញាយ៉ាដរិចឆ្វេងមួយដរិចឆ្វេងសងមួយអត់ដល់គាត់ស្ដាំមួយរបស់វ៉ានីឡើងជួររបស់វ៉ានីចាប់ជាប់អោបពិតពូរេងលោកអញ្ញាកណាញេទៀត1 2 1 2អាយ៉ាឡើងជង្គង់មួយទៀតឡើងជង្គង់សងវិញឡើងជង្គង់ឡើងជង្គង់តេះតេះអពុរិញលោកអញ្ញាកណាញេតកៅគូរិតអូបាត់ស្ដាំមួយល្អមែនតើវ៉ានីជីទាត់ឆ្វេងចូលស្ដាំម្ដាយទៀតឡើងជង្គង់មួយទៀតពីអាមរិនអាចចាប់ទឹកទី5ទៅហើយបាទមុនដំបូងទឹកទី1នេះគឺតេះតេះទេមិនដឹកស្មារតីដល់ឋានហ្នឹងទេឥឡូវនេះចាប់ដើមក្រៅហើយដល់រិចឆ្វេងមួយស្ដាំមាត់ស្ដាំម្ដាយទៀតអើទាត់ស្ដាំមួយទៀតតែលុញវណ្ឌីចាប់បានបំរុងឡើងជង្គង់ប្រើលោកគ្រូប៉ែនវុថាមួយជង្គង់របស់លុញវណ្ឌីស្ដាំបាទចាប់ទឹកអើទឹកទី5ត្រូវបានបញ្ចប់បាទទឹកទី5ត្រូវបានបញ្ចប់ទៅហើយបាទសុំទោសសិស្សច្បងបាទការប្រកួតត្រូវយកឈ្នះចាញ់បាទដើម្បីឈានទៅមុខទៀតមិនថាសិស្សច្បងសិស្សប្អូនសំខាន់ជាងគេការប្រកួតជាក់ស្ដែងនៅលើសង្វៀនប្រកួតបាទប្រកួតច្រើនប្រកួតតិចគ្រាន់តែជាទូរលេខទេមិនប្រកាសថាសិស្ស
ច្បងស្នេះសិស្សប្អូនមិនប្រកាសថាសិស្សប្អូនឈ្នះសិស្សច្បងទេសំខាន់ជាងគេជាក់ស្ដែងជាមួយនឹងចៅក្រមទាំង5រូបសំខាន់ឈ្នះបានមលៀនបាទតែបើចាញ់អត់បាទបើចាញ់បានតម្លៃខ្លួនតែបើកីឡាករទៅ2នោះបើអាមេរិកឈ្នះអាមេរិកបានច្រើនបាទ3លៀនបាទ3លៀនតែបើចាញ់បានតែ2លៀនទេបាទអើឥឡូវយើងមើលបាទនៅថាបន្តការឈ្នះទៀតឬក៏មិនបាទទេសនាទាំងអស់គ្នាអាមេរិកភូណង6 10ឆ្នាំឯណាបាទបាទប្អូនលោយមន្ឌីចង់ពាក់កដាលបាទអើឥឡូវទស្សនាទាំងអស់គ្នាមើលក្រហមឬខៀវបង្គលក្រហមកីឡាករអេអាមេរិកភូថងបាទឈានចូលដល់ឈ្នះកីឡាករបង្គលខៀវលោយមន្ឌីដោយពិន្ទុបាទអញ្ចឹងអាមេរិកភូថងឈ្នះនៅក្នុងជុំទី3បន្តទៀតបាទទៅហើយ3លានរៀលហើយជុំនេះបាទអញ្ចឹងគេនឹងធ្វើដំណើរប្រកួតនៅក្នុងជុំទី4ជាបន្តទៀតបាទនេះមលានរៀលពីវើកបាទ